បងប្អូនមួយចំនួនហៅអានេះថ្នាំប៉ុន្តែជាការពិតវាជាមេរោគល្អទេបងប្អូនមេរោគសត្វល្អិតតូចតូចដែលវារស់ហើយការងារវាវាបង្ក្រាបវាស៊ីមេរោគអាក្រក់ដូចអាម៉ូញ៉ាដូចមេរោគអាក្រក់ nitrite ហើយមេរោគអាក្រក់អស់ហ្នឹងវាចេញមកពីណាវាចេញមកពីអាចត្រីវាចេញមកពីចំណីដែលយើងឲ្យត្រីយើងស៊ីវាតែវានៅសល់ហើយវាលាយក្នុងទឹកអីអញ្ចឹងអញ្ចឹងពេលវាលាយក្នុងទឹកហ្នឹងទៅវាក្លាយទៅអាមេរោគអាម៉ូញ៉ា nitrite អស់ហ្នឹងហើយហើយមេរោគល្អវាស៊ីស៊ីវាហើយកាលណាបានយើងគួរឲ្យប្រើនេះអានេះយើងគួរឲ្យប្រើវាជាពិសេសសម្រាប់បងប្អូនដែលរៀបចំអាងត្រីថ្មីដោយសារពេលយើងរៀបចំអាងត្រីថ្មីវាអត់មានមេរោគល្អទេអ្វីវាថ្មីទាំងអស់ហើយយើងគួរឲ្យប្រើវាពេលយើងដោះលាងដូរសម្រាប់សម្រស់ទឹករបស់យើងពីព្រោះពេលយើងដោះលាងដូរវាអីចេះអីចោះទៅអាមេរោគល្អដែលរស់នៅក្នុងហ្នឹងវាងាប់ខ្លះអញ្ចឹងយើងគួរឲ្យបន្ថែមនៅក្នុងទីផ្សារស្រុកខ្មែរយើងសម្បូរអាខាងស្ដាំអាដល់ពណ៌ខៀវរបស់ចិនយីហើយហាងខ្លះមានខាងឆ្វេងរបស់អាមេរិកាំងដែលគេហៅ API។